សូមស្វាគមន៍មកកាន់ហងមាស Flash News ផ្លែកផ្លែកលោកតាវ័យ88ឆ្នាំបានក្លាយជាអ្នកជិះស្គីក្តោងលើទឹកចាស់បំផុតនៅក្នុងពិភពលោកនេះលោកតាឌូដេកវ័យ88ឆ្នាំជាមន្ត្រីប៉ូលីសចូលនិវត្តន៍មួយរូបកំពុងតែមានក្តីសង្ឃឹមថាលោកតានឹងក្លាយជាអ្នកជិះស្គីក្តោងលើទឹកដែលចាស់បំផុតនៅក្នុងពិភពលោកលោកតាឌូដេកបានចាប់ផ្ដើមលេងកីឡាស្គីក្តោងក្នុងវ័យ40ឆ្នាំរហូតមកដល់បច្ចុប្បន្នលោកតាតែងតែចំណាយពេលកំសាន្តអារម្មណ៍ជាមួយនឹងកីឡាស្គីក្តោងរួមទាំងចំណាយពេលបង្រៀនក្មេងៗជាច្រើនអ្នកលោកតាកំពុងតែត្រៀមខ្លួនដើម្បីបំបែកអតតកកម្ម Guinness ក្លាយជាអ្នកជិះស្គីក្តោងលើទឹកចាស់បំផុតក្នុងពិភពលោកនេះអំឡុងរដូវក្តៅនេះស្របពេលដែលលោកតានឹងមានអាយុ89ឆ្នាំនៅសប្តាហ៍ក្រោយដោយឡែកសំណក់យន្តមួយគ្រឿងកំពុងតែបញ្ចេញសមត្ថភាពបំពេញការងារជួសជុលស្ថានីយ៍រថភ្លើងក្រោមដីដែលមានអាយុកាល100ឆ្នាំក្រុមហ៊ុនគ្រឿងយន្ត Boston Dynamics របស់អាមេរិកបានបញ្ចេញសំណក់យន្តមួយគ្រឿងឈ្មោះ Spot ឲ្យចូលរួមដំណើរការជួសជុលស្ថានីយ៍រថភ្លើងក្រោមដីនាទីក្រុងប៉ារីសប្រទេសបារាំងដែលមានអាយុកាល100ឆ្នាំមកហើយសំណាក់យន្ត Spot មានទម្ងន់40គីឡូក្រាមនិងកម្ពស់ជិត1ម៉ែត្របំលាស់ទីដោយជើងទាំង4ដែលបត់បែនបានយ៉ាងល្អជាងនេះទៅទៀតតួខ្លួនរបស់វាគឺបំពាក់ដោយឧបករណ៍ចាប់សញ្ញាហើយក្បាលគឺបំពាក់ដោយកាមេរ៉ា360ដឺក្រេកត្តាទាំងអស់នេះហើយទើបធ្វើឲ្យសំណាក់យន្ត Spot មានវត្តមាននៅក្នុងការងារមួយនេះតំណាងក្រុមហ៊ុន Boston Dynamics បានឲ្យដឹងថាសំណាក់យន្ត Spot មានតម្លៃ110,000ដុល្លារអាមេរិកក្នុងមួយគ្រឿងបន្ទាប់ពីលោកអ្នកបានទស្សនានៅព័ត៌មានផ្លាយៗក៏សូមទស្សនាព័ត៌មានកីឡាជាតិនិងកីឡាអន្តរជាតិប្រធានខំសុកបានអញ្ជើញចូលរួមនៅក្នុងពិធីក្រុងពលីភូមិកីឡាដើម្បីទទួលប្រតិភូកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមសម្តេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មាធិការជាតិខំសុកខំកុកបានអញ្ជើញក្រុងពលីនិងសម្ពោធដាក់ឲ្យប្រោរប្រាសជាផ្លូវការនៅភូមិកីឡាដើម្បីត្រៀមទទួលប្រតិភូកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023នេះសម្តេចវិជ័យសេនាធិបតីមានប្រសាសន៍ថាដំណើរការសង់សង់ភូមិកីឡាត្រូវបានបិទបញ្ចប់ទាំងស្រុងដោយមិនអនុញ្ញាតឲ្យមានការសង់សង់អ្វីនាំឲ្យមានសម្ដែងអ្វីទីនោះទេដោយគ្រាន់តែនៅសេសសល់ការងារបន្តិចបន្តួចលើការរៀបចំអនាម័យតែប៉ុណ្ណោះចាប់ពីម៉ោងនេះតទៅគឺយើងនៅសល់តែការបោសជូតសម្អាតបន្តិចបន្តួចទៅតាមបន្ទប់នានាធ្វើអនាម័យហើយនៅរៀបចំមើលថែសម្ភារៈនានាតែប៉ុណ្ណោះសម្ដេចវិជាសនាធិបតីបានប្រកាសថាកម្ពុជាត្រៀមទទួលប្រតិភូអតពលឹកស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមរួចជាស្រេចនៅកន្លែងស្នាក់នៅហូបចុកប្រកបដោយផាសុកភាពព្រមទាំងធានាថាក្នុងនាមម្ចាស់ផ្ទះកម្ពុជាបានត្រៀមស្វាគមន៍យ៉ាងកក់ក្តៅសម្រាប់ការស្នាក់នៅហូបចុកនិងការដឹកជញ្ជូនរបស់ម្ចាស់ផ្ទះកម្ពុជាសម្រាប់អតពលឹកគ្រប់ប្រទេសទាំងអស់គឺមិនតម្រូវឲ្យបង់លុយនោះទេពោលគឺឥតគិតថ្លៃទាំងអស់តែម្ដងគណៈកម្មការជាតិខំសុកខំកុកទទួលបានការឧបត្ថម្ភបន្ថែមទៀតពីភេសជ្ជៈកូកាកូឡាផលិតផលភេសជ្ជៈដែលជាដៃគូផ្លូវការរបស់ចលនាអូឡាំពិកអន្តរជាតិគឺភេសជ្ជៈកូកាកូឡាបានមកជួយឧបត្ថម្ភគាំទ្រដល់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023នេះតាមរយៈកិច្ចព្រមព្រៀងនេះគឺធ្វើឡើងក្រោមវត្តមានអេដាមវ៉ាត់ចម្រើនអគ្គលេខាធិការនៃគណៈកម្មការជាតិខំសុកនិងលោកស្ទីវិនផាសនាយកប្រតិបត្តិក្រុមហ៊ុន Sport Marketing និងលោកជូសេបហូអគ្គនាយកក្រុមហ៊ុនកូកាកូឡាកម្ពុជាអាដាមវត្តចម្រើនបានគូបញ្ជាក់ថាយើងទទួលយកការជួយឧបត្ថម្ភគ្រប់គ្រងពីក្រុមហ៊ុនកូកាកូឡាដែលជាភេសជ្ជៈដៃគូផ្លូវការរបស់ចលនាអូឡាំពិកអន្តរជាតិចំពោះស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023យើងក៏ទទួលបានការចូលរួមឧបត្ថម្ភគ្រប់គ្រងពីក្រុមហ៊ុនកូកាកូឡាដែលជាប្រភេទភេសជ្ជៈស្តង់ដាដែលនឹងផ្ដល់ជូនទៅដល់អ្នកបម្រើការងារប្រតិភូកីឡាករកលក្ខនីនៅក្នុងកម្រិតកំណត់ណាមួយលោកជូសេបហូបានមានប្រសាសន៍ថានេះជាព្រឹត្តិការណ៍កីឡាប្រកបដោយមោទកភាពជាតិដែលកម្ពុជាអាចសម្រេចបាននូវសមិទ្ធផលកិត្តិយសជាតិលើឆាកអន្តរជាតិលើវិស័យកីឡាបដិសន្ធារកិច្ចហេដ្ឋារចនាសម្ព័ន្ធកីឡានិងវឌ្ឍនភាពសង្គមក្រុមហ៊ុនកូកាកូឡាកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលរួមផ្តល់ភាពស្រស់ស្រាយនិងធម្មពលទៅដល់អ្នកចូលរួមគ្រប់រូបការប្រកួតកីឡាប៊ីយ៉ាការ៉ុមដែលឲ្យឈ្មោះថាស្រួងភាវីមានកីឡាករ6ប្រទេសចូលរួមធ្វើការប្រកួតប្រជែងព្រ
ព្រឹត្តិការណ៍កីឡាស្រួងភាវីបិយកម្មដែលរៀបចំឡើងដោយក្លឹបបិយាលុចកៅ 88និងកីឡាករណីស្រួងភាវីក្រោមការគ្រប់គ្រងពីសហព័ន្ធកីឡាបិយកម្ពុជាផងនោះបានដំណើរការប្រកួតហើយដោយមានអត្តពលិក 6ប្រទេសចូលរួមកញ្ញាហេងចាងប្រធានក្លឹបបិយាលុចកៅ 88បានឲ្យដឹងថាការប្រកួតនេះមានកីឡាករក្លឹបនេះចំនួន32នាក់មកពី 6ប្រទេសចូលរួមនៅក្នុងនោះមានប្រទេសកូរ៉េកណ្ដាលត្បូងវៀតណាមហ្វីលីពីនម៉ាឡេស៊ីបារាំង ព្រមទាំងកម្ពុជាដែលជាម្ចាស់ផ្ទះជាពិសេសទៀតនោះគឺកីឡាករណីដ៏ឆ្នើមរបស់កម្ពុជាស្រួងភាវីក៏បានបង្ហាញខ្លួននៅក្នុងការប្រកួតនេះដែរកីឡាករណីជម្រើសជាតិកម្ពុជាស្រួងភាវីដែលជាបេក្ខភាពស៊ីហ្គេមឆ្នាំ2028បានដឹងថាព្រឹត្តិការណ៍កីឡានេះធ្វើឡើងនៅក្នុងគោលបំណងស្វែងរកកីឡាករដែលមានសមត្ថភាពត្រៀមប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2028នេះក៏ដូចជាបំផុសកីឡាបិយាករមនៅកម្ពុជាឲ
ជាលើកការសុប្របីបានរៀបចំកម្មវិធីនេះឡើងដែលជាការរួមចំណែកនៅក្នុងការអភិវឌ្ឍកីឡាប៊ីយាក្រមនៅកម្ពុជា ងាកទៅចាប់ព័ត៌មានកីឡាអន្តរជាតិវិញជូវិនទូស បាន 15 ពិន្ទុមកវិញក្រោយពីរោគមិនឃើញថាមានកំហុសកាលពីដើមឆ្នាំកន្លងទៅ បន្ទាប់ពីរោគមិនឃើញថាមានរឿងពាក់ព័ន្ធរឿងក្តីក្តាំងរំលោភបំពានទៅនឹងការផ្ទៃកីឡាកររបស់ក្រុមសេបង្កងជូវិនទូឥឡូវស្ថាប័នកីឡាកម្ពុជារបស់ប្រទេសអ៊ីតាលីបានសម្រេចផ្ដល់15 ពិន្ទុឲ្យវិញខណៈដំបូងឡើយត្រូវបានកាត់15 ពិន្ទុពីក្របខ័ណ្ឌស៊េរីអេពីបទចោតខាងលើតាមរយៈការផ្ដល់15 ពិន្ទុឲ្យជូវិនទូវិញនៅពេលនេះ ពីសំណាក់ស្ថាប័នកីឡាកម្ពុជារបស់អ៊ីតាលីបានធ្វើឲ្យពួកគេឡើងពីលំដាប់លេខ7មកដល់លំដាប់លេខ3នៅលើតារាងអ៊ីតាលីស៊េរីអេដោយមាន56ពិន្ទុដោយចាញ់ក្រុមនាំមុខកម្ពុជាតារាងណាប៉ូលីចំនួន15ពិន្ទុស្របពេលលីកកម្ពុជារបស់អ៊ីតាលីសល់8ប្រកួតទៀតនិងបញ្ចប់រដូវកាលនេះគណៈកម្មការពិភពជូវិនទូក៏បានកក់ក្តីទៅកាន់វគ្គប្រកាសប្រែប្រួលជូអ្វាយុរ៉ុបលីកផងដែរ គ្រុមលឹកថាការពីដើមឆ្នាំ2028តុលាការកិលារបស់ប្រទេសអ៊ីតាលីបានសម្រេចកាត់ជូវិនទូចំនួន15ពិន្ទុរួមនឹងមន្ត្រីសំខាន់ដល់ទៅ10រូបមិនអោយពាក់ព័ន្ធទៅនឹងបាល់ទាត់ទៅតាមស្ថានទម្ងន់ទូមានអ្នកខ្លះដប់ខែនិងអ្នកខ្លះទៀតរហូតដល់6ខែពាក់ព័ន្ធទៅនឹងបទចោតដូចខាងលើយ៉ាងណាមិញជូវិនទូនៅតែបដិសេធម្ដងហើយម្ដងទៀតថាពួកគេមិនបានធ្វើអ្វីខុសនោះឡើយគឺធ្វើទៅតាមបទដ្ឋានដែលបានកំណត់តែប៉ុណ្ណោ
ឡើងលេខ 9 ថ្មីឲ្យក្រុម Bayern Munich នារដូវកាលក្រោយ គ្រូបង្វឹករបស់ក្រុម Bayern Munich គឺលោកឃូម៉ាស់ទុចខាល់បានសន្យាថានឹងស្វះស្បែងរកកំពូលអ្នកពូកែសម្រាប់ជីដល់ចំនួនថ្មីម្នាក់ដើម្បីពង្រឹងក្រុមនៅរដូវកាលក្រោយឲ្យខាងតេបានក្រោយប្រធានក្លឹបលោក ពុំមានខ្សែប្រយុទ្ធដ៏មុតស្រួចដោយមុនឡើយជាក់ស្ដែងរដូវកាលនេះពួកគេសល់តែពាន Bundesliga 1 ពានតែប៉ុណ្ណោះហើយកំពុងតែប្រជែងពិន្ទុយ៉ាងតឹងតែងជាមួយក្រុម Borussia Dortmund ថែមទៀតផង រដូវកាលមុនកំពុងខ្សែប្រយុទ្ធរបស់លោកវ៉ាន់ដូស្គីមួយរដូវកាលគេរកបានដល់តែ 50 គ្រាប់ឯណោះប៉ុន្តែកីឡាករសញ្ជាតិប៉ូឡូញរូបនេះមិនព្រមបន្តកងត្រាថ្មីជាមួយ Bayern Munich ឡើយដោយសម្រេចចិត្តផ្លាស់ទៅចូលរួមជាមួយនឹងក្រុម FC Barcelona កាលពីខែមិថុនាឆ្នាំមុនហើយរហូតមកដល់ពេលនេះបើ Bayern Munich នៅមិនទាន់រកបានខ្សែប្រយុទ្ធដ៏មានទេពកោសល្យដូចរបស់លោកវ៉ាន់ដូស្គីបានឡើយ កណៈអៅលេខ 9 ក៏នៅទំនេរផងដែរ ព័ត៌មានសាព័រមាននៅអាឡឺម៉ង់បានរាយការណ៍ថាខ្សែប្រយុទ្ធ 2 នាក់ដែលកំពុងឡើងជើងខ្លាំងនិងស័ក្តិសមសម្រាប់ពាក់អាវលេខ 9 គឺកីឡាករហារី ខេន ខ្សែប្រយុទ្ធរបស់ទូតអាណាមស្ពើនិងកីឡាករខ្សែប្រយុទ្ធ Victor Osimhen របស់ក្រុមណាប៉ូលីចំពេលដែល Bayern Munich ក៏កំពុងតម្រង់រ៉ាដាចង់បានខ្សែប្រយុទ្ធទាំង 2 រូបនេះផងដែរអរគុណសម្រាប់ការគ្រប់គ្រងកីឡាហុកមី Flash News